សម្ពូនមីដាដាពលយ៉ាងកំសត់ទៅកាន់កូនស្រីក្រោយឃើញកូនលេងហ្គីតានិងច្រៀងចម្រៀងរបស់ខ្លួនជាមួយនឹងរូបភាពវីដេអូកូនស្រីសម្ពូនដារាភីមានបានលេងហ្គីតាបកស្រាយបទចម្រៀងរបស់ឪពុកដែលមានចំណងជើងថាពុកអើយម៉ែអើយលោកសាពូនមីដាដាក៏បានភ្ជាប់ជាមួយនឹងសំណេរយ៉ាងចាក់ដោតបង្ហោះលើគណនី Facebook ថាកូនស្រីមីឪពុកច្រៀងចម្រៀងផ្ញើមកពុកឲ្យពុកសន្តាប់សម្រានលក់ស្រួលកូនស្រីដ៏កំសត់របស់ឪពុកឆាកជីវិតគឺកំសត់យ៉ាងនេះហើយគ្រប់រសជាតិជីវិតនឹងជំរុញឲ្យកូនកាន់តែរឹងមាំតែរឿងមួយដែលពុកសុំបើអាចគឺមិនចង់ឲ្យកូនដើរលើផ្លូវសិល្បៈដោយឪពុកទេលោកបានគូបញ្ជាក់ថា9ឆ្នាំហើយដែលឪពុកចាក់ចេញពីវិថីសិល្បៈដោយគ្មានស្ដាយស្រណោះបន្តិចឡើយចូលកូនរស់នៅក្នុងជីវភាពដ៏សាមញ្ញមួយដោយយកព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹកលាក់ខ្លួនចេញពីលោកកៃនេះទៅរកនិព្វានជាត្រើយសុខចុះកូនយ៉ាងណាតាមរយៈសារនិងរូបភាពដែលលោកសាពូនមីដាដាបានបង្ហោះខាងលើនេះគឺឃើញមានមហាជនជាច្រើនបានចូលទៅខមមិនដោយមួយចំនួនហាក់មិនបានយល់ស្របនូវគោលបំណងរបស់លោកបែបនេះចំពោះកូនស្រីឡើយពួកគេយល់ថាក្នុងនាមជាឪពុកគួរតែមានទំនួលខុសត្រូវចំពោះកូនហើយអ្នកដែលមានជំនាញសិល្បៈម្នាក់នេះផងគួរណាស់តែខំបណ្ដុះកូនបើសិនកូនមាននិស័យខាងសិល្បៈហើយនោះជាការកត់សម្គាល់កូនស្រីរបស់លោកសាពូនមីដាដានិងអ្នកនាងសឿសុធិរាគឺកញ្ញាសាពូនដារាភីមានក៏ធ្លាប់បានបង្ហាញការសម្ដែងនៅក្នុងខ្សែភាពយន្តនាពេលកន្លងមកដែរកូនស្រីរបស់លោកទាំងពីរក៏មានដងសិល្បៈផ្នែកចម្រៀងនេះផងដែរដោយអាចចេះលេងឧបករណ៍ភ្លេងបានខ្លះនិងច្រៀងដូចជាលោកសាពូនមីដាដាទៀតផងក្រោយការសម្រេចចែកផ្លូវគ្នារវាងលោកសាពូនមីដាដានិងអ្នកនាងសឿសុធិរានោះបច្ចុប្បន្នកូនស្រីនិងកូនប្រុសកំពុងតែស្ថិតនៅក្រោមការមើលថែពីអ្នកនាងសឿសុធិរាខណៈពេលដែលអ្នកនាងកំពុងជួបការលំបាកផ្នែកជីវភាពហើយម្ដាយរបស់អ្នកនាងក៏ទើបតែទទួលមរណភាពកាលពីពេលថ្មីៗនេះ